ខ្ញុំប្រើនពោញោមអ្នកចូលរួមមើលថ្វាយបង្គំទៀនខ្ញុំកណ្ដាលមាន2 3ម៉ាត់ចង់និយាយជជែកស្ដាប់បន្តិចញោមណាប្រគុណម្ចាស់អង្គណាភ្នែកនៅល្អណាសម្ដៅយកមិនប្រលឹងបណ្ឌិតមើលអសនឹងតិចពិនិត្យមើលផ្ទាំងសំណេរដែលខ្ញុំកណ្ដាលដាក់ទៅនោះតើត្រូវនិយាយពីស្អីនេះវិទ្យុកាសែត OSA ខ្មែរនេះគាត់ផ្សាយថាម៉េចគាត់ផ្សាយថារដ្ឋាភិបាលគម្រាមចាប់ពលរដ្ឋដាក់គុកបើមិនគ្រប់គ្រងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV ចុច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 នេះអានឲ្យស្ដាប់ណាអាត្មាឃើញរឿងហ្នឹងហើយនឹកទៅហួសចិត្តហើយនឹកឃើញរឿងពីក្មេងថ្ងៃនេះឡាយនិទានរឿងឲ្យខ្ញុំស្ដាប់បន្តិចញោមមិនលាក់បាំងអីទេអាត្មាអ្នកស្រុកកណ្ដាលនៃព្រៃវែងហើយតារបស់អាត្មាណាគាត់ជាមេភូមិគណៈបកប្រជាជនហើយតើគាត់ដល់ថ្ងៃម្ដងពីដើមណាអាត្មានៅវិញក្មេងហ្នឹងដល់ចែកចូលស្រង់ប៊ីចេងអង្គត្រីខគេចែកតាមអ្នកគ្រប់ត្របកអាត្មានៅវិញក្មេងហ្នឹងបានត្រង់ជួរទៅទទួលគេដែរទីយកប៊ីចេងរូបទៅយកប៊ីចេងទៅយកប្រេងកាឡាកប៉ាតកប៉ាតត្រីខមានរូបទេវតាបាច់ផ្កាណាញោមអាត្មាក៏ទៅយកបងអាត្មាក៏ទៅយកហើយពេលឈ្នះឆ្នោតម្ដងទីពីរួមពេញភូមិចាក់ធុងបាសពូអាត្មាក៏គណៈបព្វជិយជនដែរមកបងប្អូនមកខ្សែស្រឡាយអូយសបាយគាត់រួមចែកនំបញ្ចុកគ្នាស៊ីយូរហើយតាំងពីអាត្មានៅវិទូនបើតាំងពីនៅវិទូនចង់និយាយថាតាំងពី1997 98តាំងពីនោះដល់ពេលតាអាត្មាគាត់ធ្វើមេភូមិចំណែកយាយអាត្មាវិញយាយគាត់ត្រូវជីបងតាណាតាប្អូនប្រុសយាយបងស្រីថាគាត់ជេរអូជេរមរាយជេរឋានៈដឹកនាំជេរនាយករដ្ឋមន្ត្រីចាស់សម្តេចហ៊ុនសែនណាកាលនោះអាត្មានៅវិក្មេងអាសាទៅលេងផ្ទះគាត់ផ្ទះយាយទៅបេះតបែកអញ្ចឹងយាយស្ដាប់តែវិទ្យុទេកាលនោះមិនដឹងជាវិទ្យុពោអីអាត្មាវាមិនចាំថាគាត់ថ្ងៃណាក៏លើទៅចេះដែរយើងដើរក្រោមផ្ទះនោះគាត់នៅលើនោះចេះអាខ្ទោមកដីថារត់ថ្ងៃបងយាយចេះឡើងចង់ទៅសៃប្រាសាទខ្លួនឯងអាម៉ាតោះអាម៉ាថាតាមចុះមិនអាម៉ាចេះគាត់ចេះយុរ៉ុបត្រីហ៊ុនសែនអាខ្វាក់អាលុបដីអាក្បត់ជាប្រសិទ្ធអាខ្វាក់នោះមកថាចេះម៉ែអាចេះចេះនោះមិនដឹងជាយកអីទៅធៀបជីគាត់ប្រកែចេះយាយអាត្មាហើយចំណែកតាត្រូវជាប្អូនធ្វើមេភូមិគណៈបព្វជិយជនថាគាត់មិនដែរត្រូវគ្នាទេប៉ុន្តែតាមិនដែរហ៊ានតបមួយយាយពួកយាយបងស្រីណាគាត់មិនដែរហ៊ានចូលផ្ទះយាយទេថាយាយជួយរាល់ថ្ងៃអាត្មាទៅបេះតបែកស៊ីនៅវិក្មេងដើរក្រោមផ្ទះគាត់លូថាជេរឯងជេរមែនមិនដឹងជាគាត់ដឹងពីណាមកវិជំនាន់វាអត់ទាន់មានទទួលមើលផងតែទទួលក៏គ្មានមើលដែរញោមអូយាយគាត់មានវិជ្ជាមួយធំហ្នឹងមិនដឹងគាត់បានពីណាទេគាត់ជេរនាយករដ្ឋមន្ត្រីអាខ្វាក់អីនោះនាយករដ្ឋមន្ត្រីចាស់ហ្នឹងហើយនិយាយពីសាច់ញាតិខាងអាត្មាវិញមិនចេញឈ្មោះទេខាងអ៊ំស្រីខាងអីហ្នឹងពីដើមបោះឆ្នោតឲ្យគណៈបកប្រជាជនយកប៊ីចេងយកសរងយកអង្គអីយ៉ាងដូចតាគេអញ្ចឹង
តែក្រោយក្រោយមួយទៀតទៅគាត់ចេះស្ដាប់បច្ចុប្បន្នគាត់ទៅតាមយាយចាប់ផ្ដើមស្អប់គណៈបកប្រជាជនគាត់នៅខាងយាយតាំងពីនងមកអ្នកស្រុកអាសនាអ្នកស្រុកអាត្មាចាប់ផ្ដើមស្អប់ការដឹកនាំស្អប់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 ហើយមានអាការៈចេញមកបកាច់បកិនជាមួយនឹងស្រៀងតាយាយគាត់គាត់មិនដែរជាអីតាំងពីនងមកតរលើនឹងភូមិអាត្មាបោះឆ្នោតមិនដែរជាប់ទេគណៈបកប្រជាជនដូច្នេះមិនដែរជាបានថ្នល់ដើមគេអាភូមិក្បែរនោះគេមានថ្នល់មានអីហើយតែភូមិនឹងមួយកែមិនឡើងហ្មងມັນជាប់ដាច់ខាតទោះបីយកអីទៅឲ្យប៉ុណ្ណាក៏ដោយអ្នកស្រុកនោះហើយអាត្មានិយាយតាមត្រង់ចុះទើបតែចេះបួសនឹងទេបានមកចេះងាកតាមដានរឿងសង្គមរកខុសរកត្រីខ្លះណាព្រោះនៅពីក្រោយវិញសតតេប្រោយក្មេងចាំគោមួយទៅតារៀនក៏មិនដែរដឹងខុសត្រូវអីថាម៉េចប៉ុន្តែនៅតែឆ្ងល់ចេះតែឆ្ងល់ថាមិនគួរយាយគាត់គុំអីនឹងដាច់ហ៊ុនសែនដល់គាត់ជេរនឹងជេរមកហើយជេរតដល់ថ្ងៃគាត់ស្លាប់រហូតដល់អាត្មាបួសហើយចេះគិតថាយាយបែបកតិមិនល្អទេតាមើលគាត់ខឹងវិញបើកតែបញ្ជុំមកជេរព្រឹកល្ងាចព្រឹកល្ងាចកូនក៏គាត់ឈ្នះដែរហើយគាត់ស្លាប់បាត់ទៅសម្រាប់អាត្មាជាក្មេងដែលវាមិនទាន់បានទទួលការយល់ដឹងអីប៉ុន្តែទំនោរគាត់ជំនាញចឹងនិយាយចឹងចាំនិយាយថាបរិបត្តិជុំវិញមកវាផ្ដាល់ឲ្យតែអញ្ចឹងថាខាងនោះវាមិនល្អខាងនោះវាមិនល្អពេលអាត្មាបួសហើយបានប្រហែលជាមកភាសាពីរយប់ឡើងទៅលេងផ្ទះតានិយាយរឿងប្រវត្តិតិចនៅភូមិដូងតាមេភូមិណាឃើញចៅទៅលេងអញ្ចឹងគាត់ដឹងថាញោមស្រីរបស់អាត្មានោះមិនកាន់ជើងណាក់នឹងរួមទេដល់ពេលគាត់ឃើញចៅទៅគាត់អត់ដែរហ៊ាននិយាយរឿងសង្គមនិយាយរឿងឋានៈរឿងស្អីអីផ្សេងទេចង់បីថាអាត្មានិយាយប្រឆិតប្រឆៀងថាគាត់មិនគាត់អត់ហ៊ាននិយាយទេគាត់ដឹងថាចៅអត់ចូលចិត្តអីចឹងតាគាត់ពងវាទៅនិយាយរឿងអីផ្សេងតែអាត្មានៅតែកើតចងល់យ៉ាងថាមិនគូនអ្នកស្រុកមិនគូស្អប់ម៉េមិនគូស្អប់ម្លេះជាពិសេសឆ្ងល់និយាយខ្លួនឯងថាគាត់ដឹងរឿងមកពីណាហើយគាត់កើតអីអាត្មាយល់អំពីមូលហេតុថាហេតុអីបានអ្នកស្រុកសម័យនោះពួកគាត់មិនតែមាន Facebook លេងសោះមិនតែបានទៅធ្វើការងារជាតិសោះមិនតែបានដើរហើរពេញស្រុកតាមដានមើលកិច្ចការងារយល់រយៈជ្រៅប្រវត្តិសាស្ត្រនយោបាយអីអត់ចេះសោះប៉ិនមិនក៏គាត់ស្អប់មេដឹកនាំនឹងម្លេះមកដល់ខាងក្រោយដូចថ្ងៃនេះជាដើមមករយៈក្រោយនឹងទៅអាត្មាចាប់ដើមយល់អំពីអ្នកភូមិព្រោះពីដើមណាញោមមានតែវិជ្ជាមានតែវត្ថុទេហើយវត្ថុដែលមានអំណាចចូលដល់តាជាអ្នកស្រុកបំផុតគឺវត្ថុដូចអាស៊ីសេរីដូច VOA VOD យ៉ាងជាដើមគាត់ពីមុនមិនដឹងឈ្មោះអីតែវត្ថុធំធំហ្នឹងបើកទៅលឺតាមនោះទេហើយដល់ពេលការផ្សាយនិយាយតែពីរឿងការដឹកនាំគ្មានឃើញកន្លែងណាវិជ្ជមានទេ100ផ្សាយគឺថាផ្សាយពីរឿងអាមិនល្អហ្នឹង99ហើយឲ្យតែផ្សាយចំការពិតក៏មិនសូវអីទៀតលុះតែចេះតាមដានខ្លួនឯងបើដឹងថាអូវាផ្សាយអញ្ចឹងតាវាផ្សាយមិនខ្វល់ខុសមិនខ្វល់ត្រូវអញ្ចឹងផងណាអញ្ចឹងតើបានអ្នកស្រុកអញវាស្អប់ការដឹកនាំនឹងស្អប់ស្អប់រហូតដល់និយាយបញ្យលលែងបានណាចង់និយាយថាការដឹកនាំដែលមានចំណុចអាក្រក់នោះវាយើងមិនកាន់ជើងទេអំពើពុកអត់លួយភិអបសកម្មមន្ត្រីឬស្អីស្អីបាត់បង់ជាតិនោះយើងមិនកាន់ជើងទេប៉ុន្តែវានៅតែឆ្ងល់ថាម៉េចកូនអ្នកស្រុកនឹងបកកាច់បកិននិយាយអីមិនចូលសោះអញ្ចឹង
យល់មូលហេតុហើយតាមធម្មជាតិនៃធម៌នៅពេលណាដែលគាត់សេពគប់អីច្រើនទៅច្រើនទៅអានោះវាមានកម្លាំងកំវែគាត់ចឹងមកអត់ឈ្នះទេមនុស្សលើការចាក់រុកច្រើនដងគឺមិនឈ្នះការចាក់រុកទេមនុស្សលើការចាក់រុកម្ដងនៅចេះគិតសិនលើ2ដងចាប់ផ្ដើមជឿបន្តិចលើ3ដងជឿបន្តិចលើ100ដងកាន់យកហើយការភូតក៏អញ្ចឹងដែរមនុស្សឈួតលីលាបកែភូតឬថាមិនចេះភូតប៉ុណ្ណាក៏ដោយម្ដង2ដងគឺមិនអីតែបើអ្នកនឹងព្យាយាមភូត100ដងគឺគេជឿហើយវាអត់មានជំរឿផ្សេងខ្ញុំយល់ទេតិចរបស់អ្នកស្រុកថ្មហ្នឹងវាអត់មានជំរឿផ្សេងក្រៅអំពីកសែរបស់ហ្នឹងបានអាត្មាយល់អំពីមូលហេតុថាអីបានជាគាត់ស្អប់ការដឹកនាំស្អប់មេដឹកនាំរហូតដល់ប្រកាច់ប្រកិននិយាយមិនបានសោះអញ្ចឹងនិយាយមិនកើតត្មងដល់ពេលមើលការផ្សាយខ្ញុំមើលដូចការផ្សាយនេះឥឡូវនិយាយរឿងនឹងតិចអា OSA នេះណ៎ណាមិននិយាយទុកអាត្មានិយាយ OSA ហ្នឹងខ្ញុំមើលការប៉ិនតិចមើលខ្ញុំតលាក់ចោលការខឹងស្រឡាញ់ស្អប់ឲ្យខ្ញុំមើលតិចមើលខ្ញុំតាមដានរឿងនឹងតិចមើលរឿងក្នុងស្រុកយើងថ្មីថ្មីហ្នឹងដើមទីដបងមកពីផ្អើលពីរឿងថាតំបន់ត្រីកោនហ្នឹងខ្លាចបាត់ទឹកបាត់ដីសម្រាប់ពលរដ្ឋដែលគាត់ភ័យណាគាត់វាមិនយល់គាត់ភ័យរឿងបាត់ទឹកដីគាត់គិតថាប្រវត្តិសាស្ត្រធ្លាប់មានមកហើយអញ្ចឹងគាត់ភ័យមិនខុសទេម្យ៉ាងគ្នាវាមិនយល់យើងទៅឲ្យគាត់បាត់ភ័យយ៉ាងម៉េចសូម្បីតែយើងថាអញយល់ខ្លះដែរក៏នៅតែរឿងភ័យខ្លះដែរតិចមានបញ្ហាទៅវិញទឹកដីវាធម្មតាវាតែអញ្ចឹងប៉ុន្តែដល់ពេលយើងបានដឹងខ្លះទៅវាយល់ហេតុយល់ផលវាមិនស្អីរឿងអ្នកស្រុកភ័យរឿងត្រីកោនរឿងអីហ្នឹងរហូតដល់មានខ្មែរមួយចំនួននៅស្រុកក្រៅដូចពលករកូរ៉េជប៉ុនជាដើមហ្នឹងគាត់ភ័យរឿងផងគាត់ខ្លាចផងមួយយ៉ាងគាត់មានទំនោរមិនសូវចូលចិត្តការដឹកនាំមកផងណានេះជាការពិតគាត់ក៏ចាប់ផ្ដើមនាំគ្នាបាតកម្មតែបាតកម្មរបស់ពួកគាត់ហ្នឹងក្នុងន័យថាសូមឲ្យរដ្ឋាភិបាលហ្នឹងដកគម្រោងនឹងចេញការពិតណាខ្ញុំអោចូលទៅខ្លាចបាត់ទឹកដីប៉ុន្តែឥឡូវវាមិននៅត្រឹមហ្នឹងទេបន្ថែមនៅគោលដៅនៃការបដកម្មហ្នឹងគឺបូកផ្សំជាមួយនឹងសុំដោះលែងសកម្មជនបរិស្ថានប្រមាណអ្នកដែលគាត់ដាក់បដាណាមិនត្រឹមតែប៉ុណ្្នឹងទេវារំកិលខ្ញុំយល់ដែរពលករម្នាក់បដកករម្នាក់គាត់អាចនឹងកំណត់ចេតនាគាត់ថាអញបដកម្មព្រោះរឿងនេះរឿងទឹកដីនេះមិនរឿងផ្សេងទេបន្តពេលគាត់ចូលរួមទៅជាប្រសាអដឹកមុខនោះវាអត់កំណត់វាអត់កំណត់គោលដៅប្រកបទៅជាថាបាតកម្មត្រឹមណាណាប្រើពាក្យថាម៉េចទទួលស្ដាប់មិនកំណត់ខេតដែននៃការបាតកម្មឥឡូវវាចូលដល់ការញុះញង់ឲ្យខ្មែរហ្នឹងទូទៅក្រោកឡើងដើម្បីផ្ដួលរដ្ឋាភិបាលនេះវាមានប្រកាសណាតាមបណ្ដាញ Facebook តាម Telegram តាមអីនោះវាលែងតែយើងនឹងបិទភ្នែកនឹងអីវាឃើញចង់មែនដល់ពេលអញ្ចឹងការបដកម្មនឹងវាคล้ายទៅជាហួសខែតដែនរបស់បដកករដបងដបងហួសខែតដែននៃបុព្វហេតុនៃរឿងវាคล้ายទៅជារឿងចាញ់កលអ្នកដឹកមុខព្រោះការនាំបដកករទៅបដកម្មដើម្បីផ្ដួលរដ្ឋាភិបាលដែលជារដ្ឋាភិបាលស្របច្បាប់ណាបច្ចៈទៀតទោះបីញោមបោះឆ្នោតឲ្យក៏ដោយមិនបោះឆ្នោតឲ្យក៏ដោយញោមមានក្តីសង្ស័យពីរដ្ឋថាបោះឆ្នោតនោះវាមិនត្រូវអីក៏ដោយតែមកដល់ថ្ងៃនេះក្នុងភាពជាក់ស្ដែងរដ្ឋាភិបាលនេះគឺជារដ្ឋាភិបាលស្របច្បាប់ព្រះមហាក្សត្របានឡាយប្រហោះលេខាទទួលស្គាល់គណៈរដ្ឋមន្ត្រី
រដ្ឋធម្មនុញ្ញបានអនុញ្ញាតឲ្យមន្ត្រីជាប់ឆ្នោតបង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋគឺរាជរដ្ឋាភិបាលរួចទៅហើយហើយក៏ដឹកនាំមកយូរដែរហើយជារដ្ឋាភិបាលស្របច្បាប់ដល់ពេលយើងនាំគ្នាប្រយុទ្ធគ្នាហើយលើកថាប្រយុទ្ធបដកម្មឯណាក្នុងស្រុកនឹងផងថ្ងៃណាក្នុងក្រុម Telegram មួយប្រហែលអ្នកនោះរាប់ពាន់រាប់ម៉ឺនអ្នកនោះបើមិនទាន់កើតទេណាដូច្នេះចលនាទាំងអស់ហ្នឹងទោះបីក្រោមមូលហេតុថាស្រឡាញ់ជាតិអីក៏ដោយប៉ុន្តែនោះជាអំពើបះបោរខុសច្បាប់ទាន់ទេការប្រឆាំងជាមួយរដ្ឋាភិបាលស្របច្បាប់មិនមែនតាមរយៈការបច្ចេកស្លឹកឆ្នោតបោះឆ្នោតតែជាការទៅធ្វើមិនឲ្យដួលត្មងគឺជាអំពើខុសច្បាប់ជនទាំងអស់នោះឈ្មោះថាជនបះបោរទោះបីដឹងខ្លួនឬមិនដឹងខ្លួនចង់ឬមិនចង់ក៏ដោយចាញ់កំណត់គេក៏ដោយមានចេតនាផ្ទាល់ក៏ដោយអាចាញ់កំណត់គេចង់និយាយថាវាមិនដឹងទៅណាលើទៅលឺថាបដកម្មទៅដើម្បីសេរីភាពអីចឹងអញ្ចឹងណាវាអត់យល់អាហ្នឹងហៅចាញ់កំណត់ប៉ុន្តែខ្លះវាមិនមែនចាញ់កំណត់ទេវាដឹងខ្លួនថាកំពុងធ្វើអីប៉ុន្តែវាពីប៉ងអញ្ចឹងមកនេះនេះគុណកំសោចពេលកណានិយាយយកខួរមកគិតកុំចេះតែសោចកណាឃើញលោកម្អងចេញបកស្រាយពីរឿងត្រីកោណាកណាបើកវងចោទទៅចោះដោយសារលោកមិនមែនជាមនុស្សមានប្រជាប្រិយសម្ដីលោកវាមិនសូវមានរិទ្ធហើយលោកអត់សូវមានថ្មងម្យ៉ាងទៅការបកស្រាយបើលោកហាក់ដូចជាខុសការលោកនិយាយរឿងត្រីកោនប៉ុន្តែតាមពិតការនិយាយបើលោកបើស្ដាប់ដោយសតិបញ្ញាលោកនិយាយមិនខុសទេលោកនិយាយត្រូវតាលោកនិយាយពីសមិទ្ធផលដូចថ្នល់ឯចដើមនោះវាកើតចេញពីអានោះ25ឆ្នាំដែលថ្នល់ទល់ដែរនោះវាកើតចេញពីអានោះឯងនេះកូនខ្មែរឃើញមួយចូលជេរបានគ្នាអាស៊ីជោឃើញមួយជន់លោកទៅជន់លោកអាគ្រូធរក៏ជន់លោកអាណាដូចកៅដូចឆ្មាទៅព្រួតខំលោកអងនោះអាងទៅលោកបើកណាវិញអត់លើកលែងទេណាកណាអត់មានឲ្យជន់ចុះទេអត់មានឲ្យជន់បានទេតាមពិតទៅលោកត្រឹមត្រូវលោកនិយាយនោះត្រូវទោះបីយើងមើលទៅឃើញថាលោកនិយាយដូចជាកាន់ជើងអ្នកខ្លះបន្តប្រាប់ថានិយាយរួចហើយឡើងរាជាគណៈហើយគេឲ្យតំណែងហើយត្រោពងហើយនេះអាគេនិយាយត្រឹមត្រូវសោះនោះខួរឯងរាល់តែគ្នាដូចកែឆ្មាមិនយល់អីសោះនោះមកនាំគ្នាទៅជន់លើកអងហ្នឹងកណាមើលទៅសង្វេកយូរយូរទៅជន់ដែលមានការយល់ដឹងនិយាយត្រឹមត្រូវសោះប៉ុន្តែវាខុសចង្វាក់នៃមនុស្សល្ងងខ្លាយទៅជាមនុស្សល្ងងព្រួតជន់ហើយជន់បែបហ្នឹងទៅជាលិចទៅជាក្រាបខ្លាចគេទៅវិញលោកចង់បាក់ស្បាតគេជន់លោកតាមួយអងនៅវត្តណាមួយទៀតថាថ្ងៃហ្វូណនក៏អញ្ចឹងលោកនាំលោកនេនមកឈរថតជួយគ្រប់គ្រងហ្វូណនទោះបីថាលោកចេញមុខមុនគេហាក់ដូចជាមើលទៅដូចខុសទៅនងដូចជាចង់បានមុខអីចឹងចុះជាងមើលទៅណាប៉ុន្តែអំពើរបស់លោកក៏អត់ខុសធម៌វិន័យណានោះកណាហ៊ានតានេះអត់មានអំពើរបស់លោកខុសធម៌វិន័យទេសិលធម៌សង្គមក៏មិនខុសដែរហើយបើឈ្មោះថាជាអំពើនឹងដើម្បីគ្រប់គ្រងរឿងប្រជាជាប្រយោជន៍ជាតិទៀតលោកធ្វើនោះត្រឹមតែប៉ុន្តែនៅក្នុងកសែភ្នែកអ្នកប្រាជ្ញលើ Facebook ទាំងឡាយនោះនាំគ្នាយកលោកទៅកាត់ជេរជេរអាតងោលអាស៊ីបាយប្រហិនបាយអាចង់បានមុខអាបានអីឯងគួយទៅបោកក្បាលអូយពលរដ្ឋអញអាខុសទៅជាត្រូវអាត្រូវទៅជាខុសអារឿងមិនគួរធ្វើថាឆ្កោងទៅជាឆ្កោងអាមិនគួរឆ្កោងសោះទៅជាឆ្កោងអស់អ្នកស្រុកនេះពិបាកមែនហើយខ្លួនឯងផ្ទាល់នឹងក៏ចេះព្យាយាមយល់ថាហេតុអីបានជាអ្នកស្រុកអញនឹងមួយគាត់និយាយស្ដាប់នេះមិនបានអញ្ចឹងភូមិដងនេះយល់មូលហេតុហើយពីដើមនោះគាត់ទទួលយកអត្តពលរបស់វិសុអត់មានរឿងអីផ្សេងទេមានតែវិសុទេដែលចូលទៅជាគាត់ហើយគាត់លើតែអញ្ចឹងឃើញលាពណ៌អញ្ចឹងឯងតាមពិតចំណាត់ការដែលរដ្ឋាភិបាលសម្ដែងចេញទៅមិនទាន់ចេញចំណាត់ការទេត្រៀមណាដូចជារដ្ឋាភិបាលបានវេលយពាក្យថា
បើហ៊ាននរណាមួយផ្ដួលរដ្ឋបាលស្របច្បាប់យើងនឹងមិនសំចៃដៃក្នុងការកម្ចាត់ទេដើម្បីការពារសន្តិភាពគេថាអញ្ចឹងណាស្ថាប័នផ្សេងផ្សេងបុគ្គលឯកជនអ្នកការពាររដ្ឋក៏ចេញទៅអញ្ចឹងសួរថាគេផ្ដោតទៅលើអីរឿងពិតយើងត្រូវគោរពបុព្វហេតុរបស់គេផ្ដោតទៅលើរឿងបាតកម្មខុសច្បាប់ដើម្បីរំលំរដ្ឋាភិបាលឯនោះទេរឿងដែលគេចេញមុខអត់ទៅបែរថាការចេញមុខមើលទៅដូចជាគួរឲ្យខ្លាចដល់មានបលិទ្ធហានស្អីអញ្ចឹងណាជាមួយនឹងពលរដ្ឋឯងប៉ុន្តែគេនិយាយទៅលើការបាតកម្មខុសច្បាប់បញ្ញុះញុះញង់ប្រើពាក្យថាញុះញង់ឲ្យផ្ដួលរដ្ឋាភិបាលស្របច្បាប់គេធ្វើទៅរកអនុងតែប៉ុន្តែវាយកទៅភាសាអីបើនេះអាកាសែត OSA នេះពីដើមអញក៏ជឿទុកចិត្តឯងដែរមកជីវិតឯងដេកស្ដាប់តាហ្នឹង VOA មានរីទៀតណា VOA VOD OSA ហ្នឹងអាត្មាស្ដាប់តាហ្នឹងដាប់រដ្ឋាភិបាលតិចពីជឿស្ដាប់តាហ្នឹងពលរដ្ឋស្ទើរតែទាំងអស់ស្ដាប់តាហ្នឹងដល់ពេលវាមានវាអត់មាននិយាយខុសនិយាយត្រូវណាមិនដឹងជីវិតបំរើមនោគមខាងណាឯងចេះតែដេកយល់សតអាពួកហ្នឹងបំរើមនោគមខាងណាអ្ហ្នឹងខាងខ្មែរឬខាងកើតអាចទៅសង្ស័យទីចារកម្មវាទេអ្នកធ្វើអកិច្ចកោហ្នឹងទៅក្នុងសង្ស័យម្នាក់ឯងណាវាជួលលុយរាល់លានទៅឬក៏មនុស្សវានឹងពីជំនាន់ណាមកទៅវាប្រើឲ្យធ្វើតែអញ្ចឹងមើលកាច់មូលស្រស់ស្រស់អញ្ចឹងអាស្រុកកំពុងតែផានិភ័យខ្លាចនឹងមានរឿងខ្លាចនឹងកើតបញ្ហាវាមិនគោរពការពិតវាមិនអើពើថាខ្លាចស្រង់កើតអីបើយកការពិតទៅនិយាយមិនជាអីទេណែបើត្រូវផ្សាយផ្សាយត្រូវបើផ្សាយត្រូវផ្សាយថារដ្ឋាភិបាលហ្នឹងបានចេញការប្រមាននិងចាប់អ្នកដែលបង្កការបះបោរផ្ដួលរដ្ឋាភិបាលស្របច្បាប់ដាក់គុកអញ្ចឹងវាត្រូវប៉ុន្តែអត់ទេចូលមើលចោះតិចថាភ្នែកព្រិលរដ្ឋាភិបាលគម្រាមចាប់ពលរដ្ឋដាក់គុកព្រោះថាមិនគ្រប់ត្រលត្រីកោនមើលបើខូចខ្លាចអីពលរដ្ឋខ្មែរមិនគ្រប់ត្រលត្រីកោនអ្នកដែលសង្ស័យខ្លាចរឿងបាត់ដីបាត់អីគាត់មិនយល់ទេណាម្ដាយអាត្មាគ្រប់ត្រលរឿងត្រីកោនដែរគាត់អត់ដឹងដែរនោះអ្នកភូមិអាត្មានោះសត្វតែបងប្អូនឃើញនំនេះផងនោះខ្លាចបាត់ដីត្រីកោនអីចឹងដល់អីផងសូមរដ្ឋាភិបាលដកវិញទៅមកភូមិណែវាទៅជាឲ្យរដ្ឋាភិបាលហ្នឹងគម្រាមចាប់អ្នកមិនគ្រប់ត្រលត្រីកោនដាក់គុកឃើញវាខូចទេកសែតដកចង្រៃនេះខូចណាស់មិនគួរណាមាននៅត្រុកខ្មែរទេបើសិនបងឯងក្រោយរដ្ឋមានអំណាចគួរតែចាត់ការកសែតនឹងចោលអាត្មាហ៊ាននិយាយចឹងកសែតនេះមិនគួរនៅក្នុងត្រុកខ្មែរទេហើយមិនមែនតិចដងទេអ្នកញោមមុននឹងអាត្មាហ៊ាននិយាយចឹងអាត្មាឃើញច្រើនដងណាដំបងដៃលក្ខណៈសង្ស័យទេថាជុំមិនចឹងវិញមិនគួរវាចេះតែផ្សាយចឹងវិញឯងខំគោរពវាខំយកវាជាគោលសម្រាប់ពិចារណាឯងមិនដឹងជាស្ដាប់អណាស្ដាប់ទៅវាដល់ពេលវាដឹងថាស្រុកកំពុងកើតបញ្ហាចឹងវាបំរើមនោគមខាងណាអាសត្វអស់ហ្នឹងវាបំរើមនោគមបរទេសដោយប្រយោជន៍ឬយ៉ាងម៉េចចង់ថាស្គាល់បុគ្គលិកស្គាល់មុខអាអ្នកតាសេនេះណានាគេអ្នកតាសេលើអា OSA ហ្នឹងរមុខវាអត់ឃើញមើលអញ្ចឹងខ្ញុំបាទអាត្មាមិនដាក់ខ្ញុំមិនដឹងថាកំពុងនិយាយពីអីអាត្មាវាចេះតែនឹកសង្វេគអ្នកស្រុកខ្លួនឯងវាក៏ពិបាកនិយាយមែនណោះយល់មូលហេតុហើយមកជីវិតរបស់គាត់រស់ជាមួយអាកសែតហ្នឹងគាត់លើថាអញ្ចឹងហ្នឹងដល់ពេលអញ្ចឹងមិនដឹងជីវិតយល់ថាម៉េចវាលៀពណ៌នោះលៀពណ៌ពេកហើយការផ្សាយដល់ត្រឹមត្រូវវាគ្រាន់តែផ្សាយថារដ្ឋាភិបាលបានពមៀនពួកចង់មែនរដ្ឋាភិបាលពមៀនមែនថាពមៀនចុះចំពោះជនពួកណាដែលប្រឹងបកកាសបាបបដូររដ្ឋាភិបាលស្របច្បាប់គេនឹងពមៀនចាប់ដាក់គុកអីចឹងទៅបើអញ្ចឹងអត់តន់អីទេវាត្រូវផ្សាយនឹង
អ្នកស្រុកយល់មិនយល់ទៅបន្តែផ្សាយនឹងត្រូវអត់ទេមើលលៀបពណ៌ខ្ញុំគ្រាន់មិនគ្រប់ត្រូវព្រៃត្រីកោននោះក៏ចាប់ដាក់គុកដែរឃើញទេអញ្ចឹងឲ្យខ្ញុំអញ្ចឹងបានអ្នកស្រុកនិយាយដាក់នាមបានណាអាកសែតដែលជាគោលគោលដោយគាត់គ្រប់ស្ដាប់រាល់ថ្ងៃនឹងវាអញ្ចឹងយើងយល់មូលហេតុថាអូហេតុអីបានអ្នកស្រុកនឹងនិយាយពីក្បាលទៅកតុយកតុយទៅក្បាលភ័យក៏ភ័យខ្លាចក៏ខ្លាចវែងក៏វែងគ្រាន់តែចាប់ដៃនិយាយពី3ម៉ាត់មិនទាន់ឲ្យរត់បាត់បើថាភ័យបាត់ដីវិញដីតាន់តឹងបាត់ដីបាត់ដីបាត់ដីឯងក៏ប្រាប់ថាឯងកុំទាត់ភ័យរឿងបាត់ដីពេកអញក៏ភ័យដែរមើលអញនិយាយប្រាប់ឯងសិនមូលហេតុវាអញ្ចេះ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 នៅតែបាត់ដីបាត់ដីបាត់ដីដល់តែគាត់ភ័យមែនតើនោះគាត់ថាមានតែគាត់ឯងស្មោះត្រង់ដីរដ្ឋាភិបាលអញទុកចិត្តទេមិនទុកចិត្តស្ដាច់ក៏លែងទុកចិត្តដែរឡើយសពថ្ងៃរដ្ឋាភិបាលនិយាយអីក៏លែងបានដែរញោមហាក់គួយខ្លាចណាប្រទេសមួយដែលរដ្ឋាភិបាលមួយនិយាយពោររដ្ឋដែងកើតឯងគួយខ្លាចណាមានរឿងតូចណាហើយញោមដឹងដែរអាត្មាឡាយយំមិញម្ដងហើយអាចចេញជាវិធានការបលើយបលើយទៅនឹងខ្ញុំស្មានតែនិយាយមួយខ្មែរមើលខ្ញុំគិតហេតុផលតិចមើលពលរដ្ឋក្នុងស្រុកខ្មែរនោះមានប្រមាណអ្នកដែលគាត់ទៅបាតកម្មនោះយុវជនប្រមាណហ៊ានចេញមុខផងហើយបើគាត់ចេញមុខទៅបាតកម្មចុះសួរថាគាត់មានអីក្នុងដៃទៅទេឡតហ្នឹងទៅធ្វើអីរត់កើតយ៉ាងច្រើនតែមកលើបដាកដាស់ណាដើរកាត់តាមនឹងទៅស្រែដាក់មីក្រូឬក៏អំភ្លីប៉ុណ្ណឹងគាត់ទៅបដូររត់អីកើតហើយសួរថាហេតុអីបានលេងតាំងពីនាយករដ្ឋមន្ត្រីទៅលើចុះក្រោមរហូតដល់បកគោលឯកជនបលិទាហានក៏ចេញចំណាត់ការដែរអីក៏ដកឋានៈនោះថាមិនមែនលើពលរដ្ឋខ្មែរទេអញពីម៉ាត់ថៃពលរដ្ឋខ្មែរទេប៉ណ្ណ100ម៉ាត់ទៀតនោះអញពមានទៅអានោះប៉ណ្ណនោះវាមិនខ្វល់ទេវាអង្គុយតែសោចស្របតែវាស្ដាប់យើងនិយាយនោះវាអង្គុយតែសោចដែរលោកនិយាយទៅនិយាយឲ្យងាប់ទៀតក៏គ្មានអ្នកស្រុកណាអាចស្ដាប់បានដែរអាសាក់ឲ្យវីដេអូឡាយពេលយប់មិញញោមណាយកទៅកាត់តផុសនោះវាអង្គុយជេរពេញនោះលោកស៊ីបាយអស់បាយស្អីលោកក្បាលលោកអីថាវាមិនដឹងថាយើងនិយាយពីស្អីវាដឹងថាពីគ្រាន់តែម្យ៉ាងថាអាចេនោះមិនដឹងជាសាសនាផងក៏មិនដឹងថាវាជេនោះជេមិនដឹងក្បាលមិនដឹងក៏ទុយមកហើយអាត្មាចេះតែឆ្ងល់ថាមីកពោរត់នឹងពិបាកអីអញ្ចឹងស្វែងយល់តាមធម៌ព្រះទៅនឹកឃើញដល់គំនិតមួយមនុស្សតាលឺអីច្រើនវាកាន់យកក្នុងហើយវាមិនឈ្នះទេធម្មជាតិណាចុះបើអាត្មាជាក្មេងខ្មែរម្នាក់កើតមកបរិបត្តិយាយតាពូមីងជុំវិញគាត់មានទំនោរអញ្ចឹងហើយនោះទៅផ្ទះយាយគ្រាន់តែបេះតបែកស៊ីគូលើទៅគាត់ជេរអញ្ចឹងហ្នឹងដល់ពេលអញ្ចឹងខ្លួនឯងខ្លាយជាមនុស្សមួយដែលមានទំនោរស្អប់រដ្ឋាភិបាលហ្នឹងតាំងពីមិនយល់អីបើថាយល់ឲ្យស្អប់ក៏វាមិនត្រូវគូវាត្រូវដែរណាពុកអត់លួយខ្សែបាក់ពួកបើយើងបានដឹងអញ្ចឹងហើយយើងស្អប់ក៏មិនអីដែរវាស្អប់តាមហេតុប៉ណ្ណឹងពីតូចមិនដែរដឹងអីផងដឹងស្អប់តាមយាយដែរពូលើអញ្ចឹងច្រើនពេកអញ្ចឹងបានអ្នកស្រុកវាងើបមុខមិនរួញហើយសពថ្ងៃខ្ញុំទៅមើល Facebook ឬក៏សែតឬទូរស័ព្ទគាត់អ្នកស្រុកជនបទមានមួយណាតែគាត់មិនមាន RSA VOD VOA AC សេរីស្មារតីថាតួយ៉ាងណាมันបានចោតទាំងអស់ក្នុងថាលៀបពណ៌ដូចគ្នាទេតែនិយាយមួយនេះมันនៅក្នុងដៃហើយលឺរាល់ថ្ងៃតាតាគាត់ដែរមើល Facebook អីគាត់ដាប់តាហ្នឹងហើយតាហ្នឹងពពុះទៅមិនទៅអញ្ចឹងឃើញអាស្រុកកំពង់20ខ្លាចមានរឿងផងវាទៅថែមយ៉ាងទៀតពីលើពីក្រោមពីលើពីក្រោមអ្នកស្រុកទៅងើបមុខរួចឯណាអ្នកស្រុកទៅងើបមុខរួចឯណាបើវាអញ្ចឹងហើយលៀបពណ៌គេអញ្ចឹងបើសិនបាត់រដ្ឋាភិបាលក្តៅណាអត់ប្រយ័ត្នកំណត់ចេញវិធានការចាត់ការកសែតហ្នឹងបានដៃអ្នកស្រុកទៀតបិទសិតតាំងពីកសែតឡើងរំលោភផ្ដាច់ការឃើញទេមកតងទៀតអាណាជួយឈ្នះបើអញ្ចឹង
ដឹកនាំមានពលរដ្ឋល្ងងពេញស្រុកណាជួយឈ្នះជារឿងមានតូចទេទៀនលោកម្ចាស់ដែលមានការយល់ដឹងមើលស្រុកខ្លួនឯងអត់មែនគ្រោះអាក្រក់ណាកើតចេញពីបរទេសគេរុកដីទេអានោះមិនធំប្រហែលអ្នកស្រុកវាក់និយាយគ្នាណាគេប្រើតែសម្ដីបន្លោយពីចម្ងាយស្រុកហ្នឹងអាចធ្វើឲ្យស្រុកយើងកលាប់ចាក់បែកជា2ណាមិនមែនមកពីគេនោះវាខ្លាំងទេតែយើងនោះវាចាប់ខ្លាំងចាប់មហាសែនចាប់អាគេនោះមិនខ្លាំងប្រហែលទេបើវាខ្លាំងណាស់វាផ្លុំតែជាដោយទាំងឯងបាត់អត់ផងគេនោះមិនខ្លាំងប្រហែលតែអាភ្លើរបស់ឯងនោះវាខ្លាំងពេកអាអ្នកបញ្យុះឲ្យមកបដូររត់ហ្នឹងសិតទៅនៅក្រៅស្រុកទាំងអស់អានៅបារាំងអានៅជប៉ុនអានៅកាណាដាវាសិតទៅនៅក្រៅស្រុកផ្ដួលទោះបីថាវាមិនពេញចិត្តអីយ៉ាងក៏ដោយប៉ុន្តែប្រើពលរដ្ឋទៅផ្ដួលស្មាងរុញពលរដ្ឋទៅគុកព្រោះវាជាអំពើខុសច្បាប់មិនក៏វាមិនស្នោះពលរដ្ឋនឹងផងហើយវាមិនមកឯណាវាក៏ទៅរុញផ្ដួលអាប្រយុទ្ធតាម Telegram ហ្នឹងក៏មិនដឹងមុខវានៅណាដែរបើយើងចូលហ៊ានចូលទៅនិយាយបញ្យលមនុស្សក្នុងនោះវាបែកជើងយើងភ្លាមវាជេរយើងឲ្យបាក់មុខភ្លាមធ្វើដល់លោកហើយបាយស្រាប់ហើយអត់មានមនសិការជាតិវាធ្វើដូចវាស្រឡាញ់ជាតិហ្នឹងវាដារមយកផ្លែវាចេះញ៉ៃយកដល់ពេលអ្នកស្រុកយើងយកទៀតលោកស្អីមិនស្អប់មិនខ្លាចទឹកបាត់ទឹកដីអីចឹងមើលហើយនឹងត្រូវប្រាប់ថាម៉េចវាចាក់សອບគ្រប់អាគេហ្នឹងមិនប្រកែប្រមាណទេហ្នឹងវាខ្លាំងណាស់អាឯងហ្នឹងវាល្ងងណាស់ស្រុកជើងនេះណាញោមឥឡូវនិយាយពីទស្សនៈតខ្លួនរបស់អាត្មាទេមិនឲ្យកាន់តាមទេมันអាចធ្វើការផ្លាស់ប្ដូរឆេះឈលណាមួយធំដុំទេក្នុងរយៈពេល30 40ឆ្នាំឬ50ឆ្នាំទៅមុខមានតែការរក្សាស្ថិរភាពកុំឲ្យកើតសង្គ្រាមហើយធ្វើការជួសជុលទេស្រុកមួយនេះហ្នឹងណាសម្រាប់ផ្នែកអាផ្ទាល់មានតែការជួសជុលទេមានតែគោលនយោបាយចាក់ទឹកបញ្ចូលពីងបដិញប្រេងទេបកកើតពលរដ្ឋបដោះមនសិការពលរដ្ឋយកកូនរបស់ខ្លួនឯងឲ្យទៅកាន់ការងារជាតិកែប្រែអំពើពុកលួយជួសជុលសេដ្ឋកិច្ចជួសជុលកងទ័ពជួសជុលមុខមាត់លើឆាកអន្តរជាតិជួសជុលគំនិតពលរដ្ឋទោះបីចាយពេល50ឆ្នាំឬ100ឆ្នាំក៏ដោយมันអាចប្រើវិធីកាត់ដើមឈើផ្ដួលទេព្រោះស្រុកនេះណាមានខ្មោចនៅគ្រប់ទិសអាខ្មោចនៅក្នុងរដ្ឋចាំជួចាក់នោះក៏មានអាខ្មោចនៅក្រៅគ្រប់ប្រទេសព័ទ្ធជុំវិញនោះក៏មានអាខ្មោច OSA នោះក៏មានអាហ្នឹងក៏ខ្មោចដែរអាណាស្អប់អីស្អប់ប្រាប់វាខ្មោច OSA នោះក៏ខ្មោចដែរពួកគេដើមអញជឿតែឯងអាហ្នឹងក៏មានអញ្ចឹងខ្ញុំព័ទ្ធជុំវិញចិត្តរដ្ឋាភិបាលធ្វើអីឈ្នះមានអំណាចមានកម្លាំងប៉ុណ្ណាក៏ដែរប៉ុន្តែនិយាយអ្នកស្រុកឈ្នះហ៎មិនសតទេខ្ញុំថាដល់រដ្ឋាភិបាលណាទោះបីព្រះមហាក្សត្រដោយស័ក្តិមើលព្រះអង្គចេញពីវាំងប្រើអត្តពលក្នុងនាមជាស្ដេចមកនិយាយពីយល់ពលរដ្ឋស្អីស្ដាប់ដល់ប៉ុណ្ណឹងណាដល់តែមែនតើម្ដាយនិយាយកូនស្ដាប់ផងគ្រូក្នុងថ្នាក់គាត់និយាយសឹងស្ដាប់ផងដល់បើប៉ុណ្ណឹងអ្នកស្រុកយើងទៅជាស្អីហើយមានរឿងតូចទេរហូតដល់គេប្រើតែសម្ដីសោះឯងនឹងចង់បែកម៉ាំហើយអ៊ីមិនធម្មតាទេហើយវាបានអាចជួយវិភាគឯករាជ្យ3 4គ្រឿងវានៅក្រៅប្រទេសជួយប្រឡប់ថែមទៀតអាវិភាគនោះថែមទៀតនឹងងើបមុខទៅណារួចបើរួមទាំងលោកផងមានជួយបន្ថែមទៀតអាណាជាអីយូយូឯងចិត្តសង្ស័យបាទខាងណាខាងណីទេនេះសពថ្ងៃនេះញោមជាទស្សនៈយើងមិនអាចឈរលើកំណត់ខាងអខ្មែរអ្នកណាជាខ្មែរនៅក្នុងស្រឡាញ់ជាតិខ្មែរបើបរទេសមិនស្រឡាញ់ជាតិខ្មែរទេអត់កំណត់យ៉ាងបានទេមិនអាចទៅកំណត់ថាខ្មែរស្រឡាញ់ខ្មែរបរទេសមិនស្រឡាញ់ខ្មែរអត់កំណត់យ៉ាងទេ
ត្រូវកំណត់ថាឯងជាស្អីអញមិនដឹងទេប៉ុន្តែត្រូវមើលការងារថាតើការងារហ្នឹងដើម្បីប្រយោជន៍ខ្មែរអត់បើការងាររបស់ឯងពិតជាដើម្បីប្រយោជន៍ខ្មែរការពារប្រយោជន៍ខ្មែរទើបឯងខ្មែរលុះតែកំណត់ចឹងសពថ្ងៃនេះវាពាក់ចពោធ្វើលោកក៏មានវាធ្វើអ្នកកសែតខ្មែរក៏មានវាធ្វើអ្នកវិភាគខ្មែរក៏មានវាធ្វើអ្នកស្រឡាញ់ជាតិនៅក្រៅស្រុកក៏មានវាធ្វើជាមន្ត្រីចាំការពារជួយជ្រោមជ្រែងក៏មានស្លាកខ្មែរទាំងអស់ដល់ពេលឯងអាងថាឯងអាងតាមកំណត់ថាខ្មែរស្រឡាញ់ខ្មែរអញ្ចឹងអាហ្នឹងឯងនាំតងំអត់អញ្ចឹងឯងអញអត់និយាយរឿងខ្មែរស្រឡាញ់ខ្មែរអញនិយាយរឿងថាអ្នកណាគិតដល់អ្នកណាជួយការងារឲ្យសម្រេចប្រយោជន៍ដល់ខ្មែរទឹកខ្មែរមានតែគិតអញ្ចឹងឲ្យធូរទ្រូងតិចបើមិនអញ្ចឹងទេអត់កើតទេខ្ញុំគិតមើលអញ្ចឹងអាមានិយាយនឹងនិយាយរឿងក្នុងអារម្មណ៍តិចតែឆ្ងល់តាហេតុអីបានអ្នកស្រុកពិបាកនិយាយគ្នាម្លេះអញ្ចឹងមកជីវិតរបស់គាត់សេពគុកតាអញ្ចឹងសេពគុកតាកសែតនឹងជាដើមមើលលៀពណ៌អញ្ចឹងអញ្ចឹងក្តៅតិចអីរដ្ឋាភិបាលនោះគេមានការព្រមានថាព្រមានទៅចុះអក្រក់ស្ដាប់បន្លោយពាក្យថាគេនឹងចាប់ដាក់គុកឬឈានដល់ការកំចាត់មនុស្សបើសិនបើហ៊ានបកកចលាចលឲ្យកើតសង្គ្រាមតាមពិតទៅមានតែថៃខ្មែរណាខ្មែរប្រមាណអ្នកទៅបកកសង្គ្រាមនោះណាផ្ទះណាមានកំភ្លើងទៅបកកសង្គ្រាមនោះកម្លាំងម៉ាអ្នកស្រីអ្នកស្រុកនោះស្រីយុវជនរត់ពាន់ជើងនេះទៅកកអីថាផ្សេងទេកុំឲ្យវាហ៊ានណែបើយកទៅផ្សាយអញ្ចឹងមិនទេអីទៅជួយបន្លប់ទៀតគ្រាន់តែមិនគ្រប់ត្រូលហ្វូណនអឺមិនគ្រប់ត្រូលព្រិចអឺ CLV នោះគម្រាមចាប់ដាក់គុកខូចអញ្ចឹងណាមិនដឹងជាសាសនាតាសេទេអ្នកខ្មែរតាសេក៏មិនដឹងមិនដឹងជាឆ្កែណាតាសេទេអាកសែតឈួននេះជេវាមួយទៅអញ្ចឹងឯងខំទុកចិត្តមកភូមិអាត្មាស្ដាប់ប៉ុណ្្នឹងទាំងអស់ចំណាំមុខដូចធ្លាប់ចូលទៅនិយាយនឹងម្ដងឯការឆ្នាំណាទេណាណាគេមិនឯហ្នឹងទេកម្ពុជាដេលីផ្សេងទៀតអញ្ចឹងខ្ញុំគិតមើលអញ្ចឹងបានជាឆ្ងល់តាហេតុអីបានជាពិបាកនិយាយគ្នាមូលហេតុអញ្ចឹងដល់ពេលចេះរួចផុតអំពីវិទ្យុមកកាន់ Facebook មើលតាផេកគេកាត់តមើលតាផេកខ្លីៗអញ្ចឹងងើបមុខណារួចតែនិយាយប្រាប់ថាម៉េចអត្រអាខុសទៅជាត្រូវអាត្រូវទៅជាខុសនិយាយលេងបានទេណាគ្រូថ្នាក់ឯងអញ្ចឹងបានថាកសែតដល់ហ្នឹងកុំសេពគប់វាណាណាមានថាអីថាអាត្មាថាយ៉ាងមកកសែតមិនគួរសេពគប់វាទេបើរត់អាចបិទកសែតហ្នឹងចោលបិទទៅអាត្មាគ្រប់ត្រូវព្រោះកសែតនេះបានធ្វើឲ្យអ្នកស្រុកអាត្មាខូចសតិអារម្មណ៍ខ្លាចជាមនុស្សឈួតនិយាយដាប់លេងបានអស់ហើយលេងដឹងខុសត្រូវហើយនិយាយគាត់បានដែរនិយាយគាត់បានដែរដឹងថាពេលស្អប់ដឹងពេលខឹងរហូតដល់ចង់ទៅសាយប្រសាទហើយពួកបើលឺថាអញ្ចឹងរត់ហើយដោយរឿងទឹកដីហ្នឹងអញ្ចឹងកាត់ដីបាត់ដីរំកិលដីបកិលដីបខិតដីលក់ដីលើតាំងពីអញដើរស្រាតលេងដីមកដល់ឥឡូវព្រំដែននឹងបាត់ដីលក់ដីបកុលដីមកដល់ឥឡូវបកុលនៅតែបកុលនោះតាមផែនទីនោះនៅតែនឹងបកុលឡើងចាស់អស់ហើយអាថ្មីទៅបោះហើយហើយឯងលើតាំងពីដើរស្រាតកសែតពីប្រាប់គេរំកិលយកហើយគេចូលយកហើយតែបើតាមទៅវានិយាយសមហួសភ្នំពេញបាត់ហើយបកុលនោះអូបខិតរាល់ថ្ងៃដូចវាថានោះណាវាសមមកដល់កដាលវាំងនេះបបាក់ណាដូចនេះបានថាអត់ម្បាណាត្រូវនិយាយបន្តិចខូចអញ្ចឹងមិនជាឆ្ងល់មិនគនស្រុកបបាក់និយាយមែន
ក្មេងៗក៏ស្ដាប់អានឹងច្រើនដល់ពេលមានរឿងមានហេតុបវលវាទៅស្ដាប់រដ្ឋវាខឹងទៅស្ដាប់អីទៅស្ដាប់តែខាងរដ្ឋាភិបាលនោះហើយជួបបើគម្រោងបរដ្ឋាភិបាលបើស្ដាប់រដ្ឋាភិបាលឯងទៅស្ដាប់អាណាអញសួរ CLV នឹងក្រែងគម្រោងរដ្ឋាភិបាលហើយបើឯងទាត់ចោលរដ្ឋាភិបាលឯងទៅទុកចិត្តអាណាអញសួរឆោតឯងសង្ស័យរដ្ឋាភិបាលបងរដ្ឋាភិបាលស្អីនេះប៉ិនគម្រោងរដ្ឋាភិបាលបកកើតបើឯងស្ដាប់រដ្ឋាភិបាលឯងទៅស្ដាប់អាណាតន្ត្រីបានមកពីណាដែលគូទុកចិត្តផងអើបើឯងបដិសេធគ្រប់តែយ៉ាងចុះរដ្ឋាភិបាលក៏មិនទុកចិត្តអាអ្នកវិភាគក៏មិនទុកចិត្តអាបរទេសក៏មិនទុកចិត្តឯងគួរតែចូលឲ្យហោះពីចំណុចហ្នឹងចូលទៅមើលមើលមិនអាត្រីកោនហ្នឹងអញជិះទៅលេងតិចមើលអមិចអមិចអមិចហើយនោះក៏បានផោះតាងប៉ុណ្ណឹងដែរប៉ុនអត់ផងមកទៅហឹងយកមកទៅហឹងយកអាគេបញ្ញុះទៅងាប់គួរទៅគេបញ្ញុះក្នុង Telegram បងប្អូនងើបឡើងចិត្ត 20,000 នាក់ក្នុង Telegram អាត្មាចូលមើលម្ដងដែរម៉ែឯងអាត្រង់ត្រង់ភ្លូនឹងរូបច្បាស់ចែលេខទូរស័ព្ទច្បាស់ចែនៅភូមិណាដាក់ច្បាស់ចែថ្ងៃទីប្រមាណដាក់ច្បាស់ចែចំណាយអត់នាំមុខញូញូណាសត្វតា Telegram Fake ទាំងអស់ចុចរោលេខទូរស័ព្ទក៏មិនឃើញរូបអាណាក៏មិនឃើញមកពីណាក៏មិនដឹងតសេអសសត្វមិនដែរនិយាយសម្លេងទេហើយរត់ឃើញទេហើយបើយើងហ៊ានចូលណាមានមន្ត្រីខ្លះមានខ្មែរខ្លះគាត់ចូលទៅទឿនក្នុងន័យល្អថាកុំអញ្ចឹងនេះជាអំពើបោកបោកខុសច្បាប់ស្រុកយើងចលាចលគេអាចចាប់ដាក់គុកវាចូលទៅជេរភ្លាមអាត្រពងអាចឈួតអាចបង្ហិនបាយអាចខ្លាចងាប់អាណាចូលជេរអាណាគេប៉ែងជើងភ្លាមភ្លាមអាបយុះនឹងប៉ែងជើងភ្លាមភ្លាមវាចេះអញ្ចឹងទៀតឯងចូលទៅប្រាប់ភ្លាមវាប៉ែងជើងឯងភ្លាមម៉ែនោះទៅទៀតចេះយោចេះយោថ្ងៃទីប៉ណ្េះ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 សង្គមថាបានកសែតបានអីនឹងជួយផ្សាយមើលវិស័យលេខពណ៌អញ្ចឹងទៀតមានអាណាគេទៅគម្រាមចាក់ដាក់គុករឿងត្រីកោនឬក៏រឿងប្រេចិញឬក៏រឿងអីទេគេគ្រាន់តែឲ្យព្យាយាមផ្សែងយល់ទេដែលរដ្ឋាភិបាលគម្រាមនោះថាគម្រាមចុះគេនិយាយពីការបំបាស់បំបោយកគំរូតាមបាំងក្លាដេសបដូររដ្ឋាភិបាលស្របច្បាប់ទេបានតែគេនិយាយហើយវាមិនយកអញ្ចឹងទៅផ្សាយមើលវាលេពណ៌ត្រង់ត្រង់ចឹងអញ្ចឹងបានអាត្មាជាឆ្ងល់មិនគុណភូមិឯងពីកណើតមកមិនគងនិយាយស្ដាប់គ្នាមិនបានចឹងពួកគាត់សេពគប់តានឹងវាជក់ស្ដាប់តានឹងនិយាយអាត្មាជេររដ្ឋាភិបាលតាំងពីគាត់នៅដើរបានរហូតដល់គាត់វាលើក្រែរហូតដល់ស្លាប់បាត់អាត្មានៅវិក្មេងចូលទៅបេះតបែកដើរកាត់តាមក្រោមផ្ទះម្ដងណាក៏លឺតែយាយជេរដែរដល់អត់បានទេជេរជេររហូតដល់ឆ្លោះមួយតាតាត្រូវជាប្អូនជាមេភូមិឆ្លោះគ្នាដូចស្អីចឹងអូយគាត់ស្ដាប់រាល់ថ្ងៃនោះជួយគាត់ភ័យនឹងបាត់ដីនោះលឺថាបាត់ដីតាំងពី93 94មកគាត់ស្ដាប់មកជីវិតគាត់ហើយអូចាប់ណាស់ញោមរមូលហេតុឃើញថាអាតកៅដែលធ្វើឲ្យអ្នកស្រុកឯងនិយាយដាក់នាមបានអាហ្នឹងមិនជាពូចខាងណាពួកនោះវាបានលុយប្រមាណបុគ្គលិក OSA ហ្នឹងពួកណាអ្នកតសេហ្នឹងមានញោមណាស្គាល់បុគ្គលិក OSA មានលេខទូរស័ព្ទពួកណាខ្លះដែលវាតសេអាហ្នឹងរត់ដងខូចនោះខូចតាមអាចិតណាធ្វើរដ្ឋាភិបាលវិញគ្មានទុកនេះឲ្យតែលើពណ៌កំចាត់ចោលហ្មងបើវាសាយត្រូវមិនអីទេអញ្ចឹងបានជាគេចាក់រុកអីនិយាយស្ដាប់គ្នាមិនបានសោះឃើញលោកម្ងនោះអងណាទេលោកចំណាំតែស្មូនទេកណាប់នោះដឹងតែដេកលោកមិនលោកទៅនិយាយអីត្រីកោនរបស់លោកអូនិយាយពីសេអាបើកទៅណាក៏ជួបដែរក្មេងៗសិតទៅស្អីណាដូចគុណលោកដូចគ្នាសោះហ្នឹងលោកដូចគ្នាគុណណាស់ដែរលោកដូចគ្នាណានិយាយពីអាស៊ីជួលោកដូចគ្នានេះដូចគង់ហ៊ានអញ្ចឹងអារឿងដែលមិនចាំបាញ់និយាយពីជន់អារឿងគ្នាឯងចឹងចឹងអាគេត្រូវសោះហ្នឹងឯងលបខ្លួនឯងទៅហ្នឹង
សេះអាចន់សេះអាចន់សេះអាចន់អំពើកងហ៊ាននឹងប៉ាកែថាបើអំពើនេះតបអត់ហ៊ានទេបើមានរឿងធំតបអត់ហ៊ានទេតែអារឿងកពេកកប៉ុងគ្នាឯងអាឯងច្រឡំសោះហ្នឹងខ្លួនឯងសោះហ្នឹងនិយាយពីជន់លោកសំណោះលោកហ្នឹងតានិយាយត្រូវសោះហ្នឹងគេជន់ឲ្យឡើងចង់វែងវាន់អស់ចង់លប់សតិទាំងដែលលត់ខុសផងលោកនិយាយត្រូវទៅស្ដាប់មើលខ្ញុំទៅស្ដាប់មើលខ្ញុំនិយាយត្រូវគ្រាន់ថាវាមិនត្រូវសំដានវាមិនត្រូវសំដានអ្នកស្ដាប់នេះវាមិនត្រូវអាខួរងងទាំងឡាយនេះទាំងក្មេងទាំងចាស់នោះនេះទៅជន់លោកអូសង្វេងមែនស្រុកគួយចាណាទៅជាយឹមយល់ស្វែងយល់មូលហេតុបើដល់ថោអ្នកស្រុកអញ្ចឹងថាលោកតាអង្គវត្តណាទេនាំសាមណេរទៅថតគ្រប់ត្រព្រៃជីកនោះគឺចឹងបើគិតជាសិលធម៌លោកក៏មិនខុសបើគិតជារឿងខុសច្បាប់ក៏មិនខុសបើយើងចោទថាព្រៃជីកនោះខូចប្រយោជន៍ជាតិតើខូចប្រយោជន៍ជាតិមែនអត់អត់ផងប្រយោជន៍ជាតិសោះគាត់ថាលោកអាចយើងមើលទៅដូចចេញមុខចេញមាត់ដល់ហើយឡើងងារឡើងអីទេអាចយើងគិតចឹងក៏គិតទៅមើលងារលោកចឹងចុះបានមកហើយនិយាយទៅប្រមាទលោកនឹងអាតងោឡើយអាត្មាមើលក៏មិនកើតទេអត់ហ៊ានមើលទេអស់ម្លងមើលកើតគាត់តស្អុយសត្វតស្អុយទាំងដែលលោកអង្គនឹងស្រែកដើម្បីឲ្យគ្រប់ត្រួតផលប្រយោជន៍ជាតិសោះហ្នឹងឯងនិស្សិតបញ្ញវន្តខ្លះសិទ្ធិគ្រូផងប្រូហ្វាល់គ្រូសកលផងថាដូចអាចកំណត់ទៅសេះដៀមដាមថាដូចអាចសិទ្ធិគ្រូសកលគ្រូសកលវិទ្យាល័យថាកំណត់ដូចអាចមិនដឹងជាខួរវាទៅណាចូលតាមគ្នាពេញ Facebook អត់ដឹងថាណាប្រយោជន៍ជាតិខ្លួនឯងណាយរស់នៅតែអារម្មណ៍រស់នៅតែជាមួយអារម្មណ៍បារម្ភចូលចិត្តបាតទាំងអស់មកលែងបែងចែកខុសត្រូវអូស្រុកយើងមិនស្រួលទេនេះស្រុកមួយនេះមិនស្រួលទេដូនតារវល់តែកសាងថ្មទៅដល់ពេលអ្នកស្រុកវិញគំនិតនេះអរត់អរេដូចមិនដឹងណាអាចអីទេនិយាយបានខ្ញុំថាដល់មនុស្សមិនរៀនមិនសូត្រចូលសកលដូចគ្នាដល់គ្រូបង្រៀនដល់អ្នកស្គាល់នេះអ្នកបួសដល់ឥន្ទិតក៏ដល់ហើយនិយាយបានទេនិយាយពីចេះនោះចេះហៅឲ្យមើលផ្ោះតាំងមកសួរក៏បានទៀតដល់វិខឹងគ្រូថ្នាក់ណាមិនធម្មតាទេគ្រូថ្នាក់ណាគេប្រើថាសំដីសោះរឿងដែលកប់ទៅដូចខ្មោចទៅហើយរឿង CLV ហ្នឹងបើចេះសង្ស័យឬ25ឆ្នាំរឿងគេកប់ដូចខ្មោចទៅអីសាប់ឯងយកមកភ្លុកទឹកភ្លុកដីគេប្រើបយុទ្ធសំដីមិនស្គាល់អតសញ្ញាណតែជាណាផងលេងចង់កឡាប់ស្រុកយីធម្មតាទេនិយាយលេងទីចោះញោមណា friend ថ្មលោកក៏ដោយឲ្យតែឃើញសៀជាន់អស់នោះកណ្ដាល friend ចោលឡាប្លុកចោលមកព្រោះឯងជាពៀលហើយតែជាន់លោកទោះបីថាលោកនឹងនិយាយទៅអាចយើងជាចោលទៅថាលោកនឹងនិយាយនឹងចង់បានមុខក៏នោះឡើងងារនោះឲ្យគេមើលឃើញនោះអូថាយ៉ាងចាអើឬរបស់ឯងអារម្មណ៍ឯងប្រាប់បន្តែឯងខុសណាលោកជាតិខុសលោកអញ្ជើញពីសមិទ្ធផលដូចជាថ្នល់ដូចជាភ្លើងដូចជាទឹកនោះលោកនិយាយតាមរដ្ឋាភិបាលហើយវាអញ្ចឹងមែនការយើងនៅព្រៃនោះវាអត់មានអីទេបន្តែតាំងពីបើកអាគម្រោងនោះមកទៅសុំគេសហការសុំគេអនុញ្ញាតពលរដ្ឋយើងតាំងទៅលក់អីទៅលក់នងអត់មានថ្នល់ដឹកទៅលេងក៏តថ្នល់ទៅលក់ខាងគេនងមិនទាន់មានព្រឹកអគិសនីប្រើក៏ខ្ចីគេប្រើសិនមិនទាន់មានទឹកស្អាតប្រើយើងអត់មានសមត្ថភាពតទៅឲ្យអ្នកទូលដែនតទៅគេមកសិនសុំទិញគេសិនមិនមែនសុំគេទិញប៉ុន្តែទិញគេក៏ត្រូវសុំការសហការពីគេដែរពីគេមិនលួចងាប់បាត់ហើយបើពេលលោកនិយាយមានខុសណាលោកនិយាយពីសមិទ្ធផលថ្នល់ទឹកភ្លើងប្រើអាមូលដ្ឋានបើកើតបើមិនកើតចេញពី25ឆ្នាំពីគម្រោងនោះតើតែមានអីរដ្ឋាភិបាលក៏បង្ហាញអញ្ចឹងហើយជាក់ស្ដែងវាអញ្ចឹងមែន
ប៉ុន្តែនិយាយពីស៊ីចូលទៅជាន់លោកខ្លះលោកដូចគ្នានឹងសត្វគេណាចង់បានតណែងឆានបាយភួស្អីណាមិនមែនសាមណណាអូថាស្អីក៏មានដែរជុបជនណាហើយនិយាយពីជាន់កណាបិទឡាយដឹងហើយតែឃើញតែណាសែជាន់លោកនោះអញប្លុកចោលហើយបន្ទុកមុខទេហើយកុំអែតមកទៀតឲ្យឃើញមុខទេជាតិនេះគ្មានដឹងក្បាលដឹងកតុយដូចគង់ហ៊ានអារឿងដែលមិនគួរកប៉ិកកប៉ុកបើថាលោកនិយាយខុសគុំលោកទៅសំដីបុគ្គលឯកជនម្នាក់មានតែស្អីអត់ទេនាំគ្នាសែទៅណាក៏ឃើញទៅណាក៏ឃើញជាន់ដូចស្អីចឹងគង់ហ៊ានជាមួយខ្មែរនេះឯងខ្លាំងណាជាមួយលោកអត់ស្លាប់ជាមួយលោកអត់ថ្មងណានិយាយពីឃៀនបើខ្លាំងមកជាន់អាត្មាទៅនេះនេះសែទៅយកទៅស្ដាប់ទៅនៅរកកន្លែងជាន់ទៅបើខ្លាំងមកជាន់ទៅនេះខ្ញុំទៅជាន់លោកនេះមកជាន់នេះមើលយកទៅមើលមើលយកទៅថ្កោលទោះបានឯងបបួលទៅថ្កោលទោះលោកឯងនិយាយនឹងខុសចេះក្បត់ជាតិមើលមើលហើយឯងទៅថ្កោលទោះតិចខ្ញុំទៅជាន់លោកនោះជាន់នេះឯងរកតែអ្នកជាន់ហ្នឹងសពថ្ងៃដើររអបហើយមិនមែនចាំឲ្យគេជាន់ភ្លេចដើររអាណាចង់ជាន់អត់បានដែរទៅពេលចង់វាហោះហែតពេកហោះហែតពលរដ្ឋនេះហោះហែតមែនទេមិនថាអូខុសទៅត្រូវទៅខុសស្រុកយើងពិបាកណាស់ខ្ញុំបាទណាស់អញ្ចឹងប្រយ័ត្នណាក្មេងៗស្រឡាញ់ជាតិរបស់ឯងនឹងឯងមើលមនុស្សចាស់ផងមន្ត្រីការការងារជាតិនឹងគេដេកអនីលតាំងពីនៅស៊ីតឡុងស៊ីតឡុងស៊ីមើលប្រិចតាំងពីប្រទេសមិនទាន់មានអីនោះតាំងពីឯងព្រាត់ម៉ែព្រាត់អើរកអីគ្នាមិនទាន់ឃើញនោះមន្ត្រីការងារតាំងពីនោះមកហើយហើយបើគេគ្រាន់តែមានកំណត់ក្បត់ជាតិបន្តិចអត់មានដំកតិឬបំរើគេវិញគេក្បួយកកោឯងតាំងពីនោះមកហើយតាំងពីជំនាន់ពលពតចលះហើយនោះតើឯងយកស្អីទៅការពារប្រទេសបើកុំត្រីទាំងអស់នោះគាត់ដើម្បីជាតិណាគាត់ដើម្បីខ្មែរនោះហើយបាននៅតឡូវនេះបើដូចតែឯងចោតឥឡូវហ្នឹងឯងស្មានមានកណើតបកើតម៉ែបកើតកូនតឡូវហ្នឹងឯងស្មានបានជួបគ្នាអញ្ចឹងមិនក៏ឯងមិនឃើញគុណតម្លៃគេសោះអញ្ចឹងឯងស្អប់អំពើពុករលួយវាជារឿងត្រឹមត្រូវហើយឯងស្អប់ការដឹកនាំតមានពុកមានបាក់អញ្ចឹងឯងស្អប់នោះវាមិនខុសទេឯងឃើញមន្ត្រីកេងប្រវ័ញ្ចរដ្ឋហ្នឹងឯងស្អប់នោះវាមិនខុសទេឯងឃើញជនចងេងចងាំងក្នុងសង្គមអាងអំណាចដូចកូនអ្នកធំខ្លះបាញ់បោះអញ្ចឹងឯងស្អប់នោះវាមិនខុសទេអញក៏ស្អប់ដែរប៉ុន្តែពេលឯងលែងស្គាល់ប្រយោជន៍ជាតិលែងបែងចែកខុសត្រូវហើយទៅជាស្អីហើយសម្ងៃគេដឹកតែចំមកហើយសម្ងៃនេះគ្រួនឹងនៅណាទេនឹងអញ្ចឹងអាលៀបពណ៌ហ្នឹងគ្រប់ត្រោទៅចូលទៅគ្រប់ត្រោរត់បកស្រ័យចូលទៅជារហូតអូយបបាក់ណាលោកអើយអត់យល់មកទេ friend តើឃើញឆ្កងសូមសិតប្លុកចោលហើយពួកក្នុងនាម Facebook សរសើរសិតខ្លួនឯងក្រោមលេះថាមិនចង់ឃើញអញចឹងនាំឈឺក្បាលប្លុកចោលហើយទុកទេហើយកុំអេតមកណាអាន friend ឲ្យកុំអេតមិនសោះតាអាន friend ឲ្យបាច់អេតមកទៀតទេអត់មានថាច្រឡំទេតាអាន friend ឲ្យអត់មានអេតមកទៀតទេហើយ follow កុំឲ្យតែឃើញ follow ជួយប្លុកទៀតណាមកតាមមើលអីទេអញគ្មានចង់ឯងតាមមើលអញទេបាច់គ្រប់ត្រូលបាច់ friend ឯទេខ្លាំងសិតមកនិយាយខំគាំទ្រពីមុនបាច់គាំទ្រអញទេអញគាំឲ្យឯងគាំទ្រទេអញទៅដឹងស្គាល់ឯងពីកាលអញដើរតាមថ្លំដែរមើលមុខឯងផងហៅអញងាកផងទៅគាំទ្រឯងរកអីកុំមកគាំទ្រទៅឆ្ងាយឯងនេះដូចពើសចឹងនាំតាមពលទុកឯងបាច់គាំទ្រទេបាច់មិនយកមូលហេតុគាំទ្រទេទៅឆ្ងាយទៅបបាក់ណាញោមស្រុកយើងប្រយ័ត្នណាកូនដាស់តឿនវាឲ្យឡៃទៅរកស៊ីមើលកូនផងប្រយ័ត្នទៅមួយគេ
Telegram មកចេះយោចេះយោខ្ញុំជឿខ្ញុំជឿស្មាតតម្លាក់លីងឲ្យចាំតម្លាក់លីងឲ្យ Telegram មកបាច់ចុចចញចូលមើលទៅសក់កូនខ្ញុំហ្នឹងដឹងហើយខ្ញុំចាំតាមសង្កេតមើលអាពួកពយុះចេញឡើងផ្ដួលទៅបងប្អូនដាក់គ្រេះផ្ដួលឬស្អីអាពួកនោះទៅឆែកមើលទៅនៅណារមុខតាមម្នាក់មិនឃើញផងចំណែកកូនកូនរបស់ខ្ញុំអាត្រង់ខ្លួនខ្ញុំនៅខេត្តនេះបងខ្ញុំនៅតាណេឲ្យល្ងងទៀតគេប្រាប់ថាផ្លូវជាតិលេខ3នៅណាអស្គាល់ទៀតនៅតាណាទៅលាក់ location ខ្ញុំផងឃើញទេសក់កូនខ្ញុំអាភ្លូភ្លូអញ្ចឹងហើយវាសក់សានជាតិហើយនោះមិនអក្រក់ទេវាគ្មានកំណត់អក្រក់អីទេប៉ុន្តែវាយល់ថានឹងឲ្យត្រឹមត្រូវអំពើហ្នឹងភូឈូទៅមើលវីដេអូខ្លះដែរណាអូយាយនោះរត់បាត់ជាសម័យអញ្ចឹងសម័យខ្លីខ្លីអញ្ចឹងអូយដាច់អូនម៉ណែតជាមួយនឹងយល់អមត្រៃចាស់វិញវិញឲ្យទៅស្រុកខៅទៅអូយើងឈ្នះហើយយើងឈ្នះហើយផ្លេចគិតអីទៀតចុះអាណាអ្នកអាណាអ្នករៀបរត់អានេះរត់អស់ណាឧទោអានេះរត់អស់អញទៅអើយអូយអញទៅអញខ្លាចណាពួកនេះខ្លាំងអញទុំឈ្នះទេអញទៅអើយទុំហោះទុំរុយហោះរើហោះពឺវើដោយសាធារណរដ្ឋមន្ត្រីរត់អស់លន់ណល់ឡើងទៅអីឡើងទៅណារត់រត់ណាមរត់ក៏អត់ឯឈ្នះហើយឈ្នះហើយអាណាអ្នកឈ្នះអាណាអ្នករៀបចំរត់អាណាអ្នកនាំមុខឯងអាណាអ្នកគ្រប់គ្រងតគឺអាមែនឯងអញប្រាប់តែប៉ុណ្ណឹងកុំភ្លើនោះស្រុកនេះបើស្រឡាញ់ប្រជាធិបតេយ្យសេរីភូបៈស្រឡាញ់សិទ្ធិអំណាចស្រឡាញ់អីកែខៃវាទៅគ្មានស្អីមួយអមតៈទេទោះបីក៏ដឹកនាំតាមខ្សែស្រឡាយក៏ដោយមិនប្រកាសថាឲ្យតែដឹកនាំតវងដឹកនាំអីចង់សិទ្ធិកើតទុកទេណាមិនថារស់នៅក្នុងរបបមិនចំជាសេរីក្នុងសិទ្ធិទុកទេពីដើមទីមកយើងរស់នៅក្រោមព្រះមហាក្សត្រតាំងសម័យអង្គរជាដើមនោះមិនដឹកនាំតវងវាសំខាន់ត្រង់ថាតើដឹកនាំចម្រើនឬមិនចម្រើនសក់ឬមិនសក់តែប៉ុណ្្នឹងទេវាមិនសំខាន់ថាអ្នកនងតឬមិនតអ្នកនងដឹកនាំសេរីដែរទេផ្លាស់វេនដែរទេវាមិនសំខាន់ទេគឺទៅតាមស្ថានភាពរបស់ប្រទេសអូថាតើបើយើងជាមេគ្រួសារមួយហើយចោលពូនគៀនគៀនផ្ទះនេះហើយតើឯងប្រហែលដើរចូលផ្ទះតិចវាចូលភ្លឹបមកគ្រប់គ្រងកូនយើងនេះដល់ពេលចឹងអត់ទៅណាទេអញអត់ទៅណាទេគ្រាន់តែជួអាចក៏ប្រាប់ឲ្យអ្នកមកតវេនដែរនេះអញទៅជួអាចផ្លែតមកកាន់ចកូនតិចតគ្នាដឹកអត់ឲ្យណាចូលទេពោះហេតុអីពួកនោះវិត្រៀមចឹងហ่ะកុំថាដឹកនាំ2វង3វង100វង់ទៀតដែរឲ្យតែសក់ស្រួលដឹកថាពួកស្ថានភាពវាប្រកបអញ្ចឹងគុណម្ចាស់មានពលិកាមានរបៀបដោះស្រាយបញ្ហាថ្មីស្អីជាបញ្ហាញោមពៅញោមយុទ្ធពៅញោមយល់ឯងញោមពៅឯងថាត្រីកោនមួយបញ្ហាមែនឯងមកលេខទូរស័ព្ទស្មានេះស្មាចាំថាលេខឲ្យបើឡានស្មាផងទៅពីនេះទៅជួបត្រីទល់ដែរបញ្ហាស្អីដែលញោមពៅឯងឃើញរងឯងនោះត្រីកោនវាយ៉ាងម៉េចឥឡូវនោះបាត់អស់មិនហៀងឯងដែលថាមិននេះចង់និយាយថាត្រីកោនបញ្ហាមើលស្អីខ្លះកែលួស្មាបុភ្នែកខ្វាក់ឯងទៅពីនេះចេញលុយផងយោមចេញឡានចេញបាយដល់អាត្មាចេញថ្លៃទឹកសុទ្ធនឹងឈើចាក់ថ្មិញកណាត់ទូតមាត់ស្អីគេជាបញ្ហានោះវារកឲ្យឃើញសិនមកញ៉ឹងខ្ញុំចេះតែព្រាវពេកកុំលើតែគេបញ្យុះលើប៉ុណ្្នឹងសោះខ្ញុំចាំឡាយពេលក្រោយទៀតអាត្មាបញ្យុះហើយតែបើតតទៀតនេះគ្រាន់ប្រាប់ទេនេះខ្ញុំសេពគប់កខ្សែនឹងចុងក្រោយខ្សែខូច
ស្រោអាត្មាឡប់សន្តិដោយសារកតែនឹង